យើងបន្តដោះស្រាយសមីការ differential លំដាប់2នេះយើងឲ្យសមីការ differential រៀងទូទៅកណាមានរៀងចឹងយើងបង្កើតសមីការសម្គាល់របស់កើតសមីការសម្គាល់សមីការសម្គាល់ degree ទី2រ៉ូ delta កណៈ delta ធំនឹង0យើងដឹងហើយចម្លើយវាយ៉ាងម៉េច delta ស្មើនឹង0ចម្លើយយ៉ាងម៉េចករណី delta ទូជាង0ម្ដងកណៈ delta ធំជាង0មានរឹស2អាធំជាង0មានរឹស2ជាចំនួនប៉ិត delta ស្មើនឹង0ឬ2ស្មើគ្នា delta ទូជាង0មិនមែនអត់រឹសទេមានរឹសដែររឹស complex ហ្នឹងណារឹស complex រៀនជំនាញ complex រួចហើយរឹស complex រឹស complex រឹស complex វាអាចមាន alpha ដល់ e beta alpha បូកមានរឹស2អញ្ចឹងកាលណាមានរឿង2ចម្លើយវាចម្លើយវាចម្លើយវានេះចម្លើយវាចម្លើយវាអញ្ចឹងចម្លើយវាអញ្ចឹងចម្លើយយ៉ាងម៉េចអាល់ហ្វានេះអាល់ហ្វានេះបេតាយមរៈនេះសួរថាម៉េចក៏ចម្លើយវាអញ្ចឹងបានមកពីណាអានឹងថ្នាក់លើណាយើងអនុម័តយកអញ្ចឹងទៅថ្នាក់លើគេមានរបៀបដោះស្រាយមានវិធីដោះស្រាយស្មុគស្មាញនៅទៅដល់មហាវិទ្យាល័យណាអ្នកហ៊ានឯកទេសគណិតវិទ្យាថ្នាក់យើងនេះត្រឹមតែបង្កើតសមីការសម្គាល់ហើយរោចម្លើយ delta អវិជ្ជមានបានចម្លើយ2 alpha beta ទៅណាយកមកដាក់ត្រង់ដោះស្រាយហេតុដើម្បីចម្លើយវាអញ្ចឹងគឺនៅថ្នាក់លើទេថ្នាក់យើងគេអនុម័តយើងថ្នាក់លើគេតែអនុម័តរបៀបធ្វើម៉េចឲ្យចាំរូបមន្តរបៀបស្រាយនោះគឺវាទៅដល់ថ្នាក់លើគេមានវិធីស្រាយឥឡូវយើងដឹងថាធ្វើម៉េចដឹងរបៀបអញ្ចឹងរបៀបគណនាអញ្ចឹងឥឡូវយើងគណនាឲ្យរមកឥឡូវខ្ញុំឲ្យឧទាហរណ៍មួយនេះមិញទូទៅឥឡូវចេញលេខចេញលេខបានលេខភារកិច្ចរបស់យើងបង្កើតសម័យការសម្គាល់មកសម័យការសម្គាល់កើតមកគឺម៉េចបង្កើតសម័យការសម្គាល់មកអែអែករ៉េដែរនេះ2នេះបូកមែនស្មើទេបូក2ស្មើនឹង0នេះហៅសម័យការសម្គាល់ហ่ะបានសម័យការសម្គាល់ហើយរ៉ូមករ៉ូអីរ៉ូ delta មករ៉ូ delta delta prime ណែបើ delta វិជ្ជមានមានរៀង2ចម្លើយផ្សេងបើ delta ស្មើនឹង0មានឬ2ស្មើគ្នាចម្លើយផ្សេងបើ delta ទូជាង0ណែអវិជ្ជមានចេញ complex ចម្លើយវាផ្សឹងចម្លើយយ៉ាងម៉េចពេលនោះយើងបានអីយើងបាន error ណែចំនួន complex ណែចំនួន complex នេះមាន2នេះចំនួន complex ណែញែកឲ្យដាច់ចំនួន complex នេះ a b ណែនេះ aចំនួន complex នេះយើងដឹងណា alpha អាណា alpha beta ណា alpha beta ឥឡូវនិយាយគឺណា alpha ស្មើ11 beta ស្មើ1នេះ alpha beta បាន alpha beta ហើយនេះចំនួន alpha beta ចំនួនយ៉ាងម៉េចចំនួន alpha 11យើងមកដាក់នេះអាដែរកុសបេតាដោយសារបេតាកន្លែងនេះកណិតវា1បើថា2ដាក់2បើ3ដាក់3កុស 3x
sin 3x ចឹងបើសាបែបតាស្មា1អញ្ចឹង cos x អញ្ចឹងនេះជាចម្លើយរបស់ចម្លើយរបស់សមីការ differential ករណី delta ក្តី delta prime ដូចគ្នាទេកាលណា delta វាគូទៅគេប្រើ delta prime ទៅវាលេខវាតូចករណី delta prime a អីអាវិជ្ជមានគេបានឬ complex ចេញអញ្ចឹងចម្លើយអញ្ចឹងចម្លើយវាអញ្ចឹងអញ្ចឹងយើងឃើញថាកាលណា delta ទូជាង0ចម្លើយវាជា complex ជា complex ណាចម្លើយជា complex អញ្ចឹងឬរបស់វាចេញមកជាត្រីកោណមានអញ្ចឹងចេញមកត្រីកោណមានអញ្ចឹងនេះជាចម្លើយខ្ញុំបញ្ជាក់មកទៀតសមីការ differential មាន3ករណីកាលណាយើងបកកើតសមីការសម្គាល់ហើយ delta វាអាចហើយវាអាចវិជ្ជមានវិជ្ជមានពេលនេះយើងបានអែអែអែអអែដឺ delta អាចស្មើនឹង0ពេលនេះយើងបានអែអស្មើអែដឺវាអាច delta អវិជ្ជមានពេលនោះយើងបានរឹសជាចំនួន complex រឹសជាចំនួន complex អែអអែដឺតែវាជាប់ complex ពេលនេះអាចរកឃើញ alphaយើងអត់ beta alpha beta ហើយយើងដាក់ចម្លើយទៅតាមហ្នឹងចម្លើយវាតាមហ្នឹងចម្លើយតាមហ្នឹងអញ្ចឹងយើងក៏ថាសង្ខេបសង្ខេបហ្នឹងថាសមីការ differential លំដាប់2 delta ធំជាង0ចម្លើយយ៉ាងម៉េចសង្ខេបរូបមុន delta ស្មើនឹង0ចម្លើយយ៉ាងម៉េច delta ទូកជាង0ចម្លើយយ៉ាងម៉េចគឺយើងដឹងរូបមុនសង្ខេបវាទៅហើយរបៀបគណនាយើងដឹងរបៀបគណនាបានមូលហេតុផលដែរចង់ដឹងថាម៉េចក៏វាចម្លើយអញ្ចឹងនឹងចាប់ដល់មហាវិទ្យាល័យ